ម្នាក់ត្រូវបានកម្លាំងនគរបាលប្រុងបន្តកម្រិតធ្ងន់នៃស្នងការនគរបាលរាជធានីភ្នំពេញចាប់ខ្លួនតាមដីកាពីបទលួចមានស្ថានទម្ងន់តូចប្លន់ប្រដាប់អាវុធជាច្រើនករណីនៅក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺការខកខានក្រុមចោរប្លន់នេះបានធ្វើឡើងកាលពីវេលាម៉ោង8ព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2018នៅផ្លូវបេតុងលេខ 93Z សង្កាត់ទួលសង្កែខណ្ឌរសៃកៅជនសង្ស័យដែលត្រូវខកខានមានឈ្មោះហាក់ឆាយភេប្រុសអាយុ42ឆ្នាំជាមន្ត្រីយោធាថ្នាក់វរៈសេនីយ៍ត្រីបន្ទាប់ពីខកខានសមាជិកក៏បន្តសហការជាមួយនៅនគរបាលខណ្ឌរសៃកៅនិងប៉ុស្តិ៍រសៃកៅឆែកឆេះលំនៅឋានរកឃើញកំភ្លើងខ្លីម៉ាកា59មួយដើមនិងគ្រាប់ជាច្រើនគ្រាប់ម៉ូតូ PCX មួយគ្រឿងកាត់គ្រីរថយន្តនិងស្លាកលេខម៉ូតូចំនួន14រថយន្តមួយគ្រឿងនិងសម្ភារៈពពាន់មួយចំនួនទៀតជនសង្ស័យជាមុខសញ្ញាចោរប្លន់យ៉ាងសកម្មនៅភូមិសាខាកំពង់ស្ពឺហើយកិច្ចមកលាក់ខ្លួននៅភ្នំពេញចាប់ប្រតិបត្តិការស្ត្រីជាប្រពន្ធត្រូវបានកម្លាំងនគរបាលដោះលែងវិញចំណែកជនសង្ស័យត្រូវបានបញ្ជូនខ្លួនទៅស្នងការខេត្តកំពង់ស្ពឺដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីនិងខ្ញុំហៃសុភីពីកម្មវិធី60 Boss